ជម្រាប សួរអ្នកទាំងអស់គ្នា ចាថ្ងៃនេះចង់បង្ហាញអ្នកទាំងអស់គ្នា ពីវិធីបំពងសាច់ជ្រូក 3 ជាន់ឲ្យស្រួយឆ្ងាញ់ល្អ ចា អញ្ចឹងសូមអញ្ជើញតាមដានពីវិធីធ្វើជាមួយនឹងខ្ញុំទាំងអស់គ្នាណា ដំបូងនេះខ្ញុំដាក់ទឹកដាំក្តៅអ៊ុនៗទៅ ខ្ញុំដាក់ស្លឹកខ្ទឹមខ្ញី ខ្ទឹមសហើយនឹងផ្កាចន្ទន៍ ហើយនឹងអំបិល ហើយ 10 ក្រាម ទៅ ដាក់ដើម្បីឲ្យសាច់ស្ងោរយើងនឹងមានជាតិណា អញ្ចឹងយើងស្ងោររហូតដល់តែសាច់ជ្រូកនឹងផុយ ផុយទាំងស្បែក ផុយទាំងសាច់ណា អញ្ចឹងចាំស្រង់យកមក ចា ស្រង់យកមកហ្នឹងគឺយើងយកសមក៏បាន ឈើអីក៏បាន ឲ្យ តែស្រួយស្រួយ ណា យើងយកមកចាក់ស្បែកនឹង ចាក់ឲ្យរៀងញឹកបន្តិច ណា ចាក់ឲ្យច្រើនដង ចា មើលទៅឲ្យឃើញវាសោះសាច់អស់ហើយ សោះអាស្បែកហ្នឹងណា ចា អញ្ចឹងសាច់ជ្រូកដែលយើងស្ងោរបណ្ណាយកមកចាក់ស្បែកវាទាំងអស់ ចា គឺការពារកុំឲ្យ ទី 1 កុំឲ្យវាផ្ទុះ ទី 2 គឺដើម្បីឲ្យខ្លាញ់នៅក្នុងស្បែកហ្នឹងបានជ្រាបចេញផង ចា ហើយបន្តមកទៀតយើងយកទឹកខ្មេះយកមកលាបលើស្បែកហ្នឹង ពេលយើងបំពងទៅគឺស្បែកយើងហ្នឹងឡើងប្រដៅល្អ ចា ចាបន្ទាប់ពីយើងលាប ទឹកខ្មេះហើយយើងលាបអំបិលបន្តិចតិច តែកុំច្រើនពេកចា ប្រយ័ត្នសាច់ជ្រូកយើងប្រៃ ចា លាបអំបិលតិចតិចទៅ ចា ហើយបន្ទាប់មកយើង ដាក់បំពងក្នុងខ្លាញ់នឹងក្តៅ ចា ដាក់ក្នុងខ្លាញ់ក្តៅ ប្រេងឆាក្តៅ សូមអធិស្ឋានស្រ័យ ក្នុង ប្រេងឆាដែលក្តៅ ចា អញ្ចឹងពេលដាក់ភ្លាមៗនឹងអត់តន់ផ្ទុះទេ តទៅពេលសាច់ 3 ជាន់នឹងចាប់ផ្ដើមឡើងក្រៀមបន្តិច គឺចាប់ផ្ដើមផ្ទុះហើយ តែមិនផ្ទុះខ្លាំងដូចពេលដែលយើងអត់បានលាបទឹកខ្មេះនឹងលាបអំបិលទេ អញ្ចឹងយើងត្រូវមានគម្របអីគ្របតែ គម្របនឹងត្រូវមានខ្យល់ចេញចូលផង ចា បើមិនអញ្ចឹងទេ ស្រក់ទឹកទៅវាផ្ទុះកាន់តែខ្លាំងណា ចា អញ្ចឹងពេលដែលឃើញសាច់ជ្រូករបស់យើងដែរចេះ អញ្ចឹងបងប្អូនទាំងអស់គ្នាអាចស្រង់បានហើយ អញ្ចឹងមកមើលស្បែកមើលគឺវាប្រដៅល្អ ចា និយាយទៅប្រដៅល្អ បើសិនជាយើងបងប្អូនអត់ឃើញស្បែកប្រដៅ អញ្ចឹងទេ បងប្អូនទុកឲ្យវាប្រដៅសិន អាចត្រឡប់បំពងតែខាងស្បែកចា បើវាអត់ប្រដៅល្អគឺយើងញ៉ាំទៅរឹងខ្លាំងណា ចា អញ្ចឹងតើតែប្រដៅអញ្ចេះ បានល្អណា អាចញ៉ាំទៅវាស្រួយស្រួយណា អត់ស្វិតអត់រឹង ចា ចាអរគុណច្រើនសម្រាប់ការតាមដានទស្សនាវីដេអូនេះ ចា មានចម្ងល់អាច អាចសួរបានណា ជម្រាបលា